សហគមន៍អេកូទេសចរព្រះរំកិលអន្លង់ផ្សោតអូឈើទាលមានកន្លែងទេសចរបែបធម្មជាតិជាច្រើនសម្រាប់ជូនភ្ញៀវជិះទូកទៅទស្សនាលោកប៊ុនថនតំណាងឲ្យសហគមន៍អេកូទេសចរព្រះរំកិលអន្លង់ផ្សោតអូឈើទាលបានលើកឡើងថានៅក្នុងកាលៈទេសៈនៃការរីករាលដាលនៃជំងឺកូវីដ-19ភ្ញៀវទេសចរចូលមកលេងកំសាន្តនិងទស្សនាទាំងភ្ញៀវជាតិនិងអន្តរជាតិមានការថយចុះយ៉ាងខ្លាំងតែដោយឡែកបន្ទាប់ពីមានភាព ស្ងាត់នៃការរីករាលដាលនៃជំងឺកូវីដ-19ទៅចូលមកដល់ឆ្នាំ2022ឃើញថាមានភ្ញៀវទេសចរជាតិនិងអន្តរជាតិចាប់ផ្ដើមចូលមកលេងកំសាន្តនិងទស្សនានៅថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យមានភ្ញៀវតែបន្តិចបន្តួចទេក៏ប៉ុន្តែមានថ្ងៃពិសេសគឺថ្ងៃបុណ្យសកលបុណ្យជាតិក៏ដូចជាចូលឆ្នាំចិនចូលឆ្នាំខ្មែរមានទាំងភ្ញៀវជាតិនិងអន្តរជាតិចូលមកទស្សនាលេងកំសាន្តជាច្រើនផងដែររមណីយដ្ឋានសហគមន៍អេកូទេសចរព្រះ
រៀបចំជាកន្លែងបណ្ណាល័យផ្សោតលោកអ៊ុនប៉ាសឿនប្រធានមន្ត្រីទេសចរខេត្តបានបញ្ជាក់ថាខាងមន្ត្រីមានគម្រោងសាងសង់រូបសំណាក់សត្វផ្សោតដើម្បីទាក់ទាញភ្ញៀវទេសចរមកទស្សនាកំសាន្តនៅទីនេះប៉ុន្តែខាងមន្ត្រីយើងអត់មានថវិការគ្រប់គ្រាន់សម្រាប់ធ្វើការរៀបចំរូបសំណាក់សត្វផ្សោតនៅ
ឆ្នាំ2023មកភីបីខាងមុខនេះទេម្យ៉ាងទៀតលោកក៏បានស្នើសុំទៅក្រសួងទេសចរផងដែរដើម្បីសុំថវិកាយកមកសាងសង់រូបសំណាក់សត្វសោតនិងធ្វើអាគារសម្រាប់ផ្ដល់ព័ត៌មាននៅទីនេះផងដែរដែលរហូតមកដល់ពេលនេះគឺនៅមិនទាន់មានការឆ្លើយតបនៅឡើយទេ นากะในไอกตุลิกมวยจีประเภทนำตึกหมกปีประเทศไทยบองโอนได้มีนปัญหาสัญลักษณ์ช่างชื่อจงเกะช่างตรกิชื่อกระเปียผู้เวียนร่ำไรนังกระหายบาดได้บาดจึงข้อมกเอเลนิโปรโมชั่นพิเศษบัญชดดมไลรหดอสายสับฮีโร่สวมตำเนียตำนองโซนไกสับประมุยหนึ่งโซนไกสับประมุยไกสับประมุยไกสับประมุยประมวยรอยหกสับประมปี